ពេលដែលខ្ញុំចេញទៅក្រៅខ្ញុំត្រូវទៅរកបងថ្លៃស្រីជាមុនដោះសម្លៀកបំពាក់គាត់ចេញរួចយកមកស្លៀកខ្លួនឯងខ្ញុំគឺជាអ្នកឆ្លងភពម្ចាស់ដើមនៃរាងកាយនេះគឺជាមនុស្សល្ងងនៅផ្ទះមានបងប្រុសម្នាក់ជាអ្នកបរបាញ់បងថ្លៃស្រីទៅតែរៀបការចោលបងប្រុសត្រូវសັບខ្លាខំស្លាប់ពេលទៅបរបាញ់នៅលើភ្នំដូច្នេះនៅសល់តែបងថ្លៃស្រីដែលមើលថែប្អូនថ្លៃល្ងងដូចជាខ្ញុំនៅក្នុងខ្ទមស្បូវដកកំសត់ខ្ញុំពាក់អាវក្រណាត់ស្ដើងអង្គុយក្នុងគំនរចម្បាំងខាងក្រៅព្រើកំពុងធ្លាក់ក្នុងចិត្តមានអារម្មណ៍ច្របូកច្របល់នេះគឺជាថ្ងៃទី2ហើយដែលខ្ញុំបានឆ្លងភពហើយក៏ជាការចាប់ផ្ដើមទទួលយកអត្តសញ្ញាណនេះផងដែរបងប្រុសឯងភ្ញាក់ហើយមែនទេផឹកវានៅពេលកំពុងក្តៅទៅឥឡូវនេះត្រូវបានបិទផ្លូវឡើងភ្នំហើយញ៉ាំហើយកុំចេញទៅរត់លេងផ្ទះផ្ដាស់ខ្ញុំសម្លឹងមើលស្ត្រីដ៏ស្រស់ស្អាតឈ្មោះ Fanchai នៅចំពោះមុខកាន់ចានបបរស្មៅព្រៃដ៏រាវហុចមកឲ្យយ៉ាងប្រុងប្រយ័ត្នកែវភ្នែកពោពេញដោយក្តីបារម្ភម្ចាស់ដើមនៃរាងកាយនេះគឺជាមនុស្សល្ងងបន្ទាប់ពីបងប្រុសស្លាប់គឺពឹងផ្អែកទាំងស្រុងលើបងថ្លៃស្រីដ៏ទន់ខ្សោយម្នាក់នេះទើបមិនដាច់ពោះស្លាប់ខ្ញុំលូកដៃទៅទទួលយកចានពីដៃបងថ្លៃចម្បាំងដែលបិទបាំងខ្លួនក៏របូតធ្លាក់អូនប្រុសគុំបងថ្លៃស្រីទៀនឡើងទាំងភ័យស្លន់សើងាកមុខចេញខ្ញុំប្រញាប់អោនមើលចុះក្រោមទើបដឹងថាពេលនេះសម្លៀកបំពាក់នៅលើខ្លួនគឺដូចជាមិនបានស្អីអាចលើចម្បាំងដើម្បីបិទបាំងកន្លែងសម្ដែងសារគ្រូសាក្រីក៏ខ្ញុំនិងបងថ្លៃស្រីមានអាវរងាតែមួយពាក់រួមគ្នានរណាចេញក្រៅគឺពាក់អាវរងានោះពេលឃើញបងថ្លៃស្រីភ័យស្លន់ស្លោខ្ញុំប្រញាប់បិទបាំងកន្លែងសំខាន់លូកដៃទៅយកចានចង់រាមដៃស្រាប់តែប៉ះនឹងរាមដៃដ៏ត្រជាក់របស់បងថ្លៃដោយអចេតនានាងក៏ដកដៃថយបន្តិចប៉ុន្តែខ្ញុំមិនព្រមលេងទេខ្ញុំកាន់វាកាន់តែជាប់ហើយនិយាយយ៉ាងស្រទន់ថាបងថ្លៃស្រីតោះយើងញ៉ាំជាមួយគ្នាអូនញ៉ាំចុះបងមិនឃ្លានទេញ៉ាំទៅភ្នែករបស់នាងប្រែជាក្រហមទឹកភ្នែករមៀលនៅក្នុងរង្វង់ភ្នែកឥឡូវនេះគ្រូសាយើងដាច់ស្បៀងហើយព្រើក៏បិទភ្នំទៀតសូម្បីតែកណ្ដុរក៏ត្រូវគេចាប់អស់ដែរបងផឹកនេះសិនទៅបងថ្លៃបានគិតរួចហើយបន្តិចទៀតមន្ត្រីនឹងមកយកបងទៅហើយនាងខំមាត់យ៉ាងស្ងួតបូមមាត់ព្រៃស្ងួតរត់អំណាចនឹងយកបងត្រឡប់ទៅវិញដើម្បីបែងចែកទៅគ្រូសាថ្មីគ្រូសានោះសន្យាថានឹងឲ្យម្សៅសៀងពីរការុងដើម្បីឲ្យប្អូនអាចរស់រៀនឆ្លងកាត់រដូវរងានេះបានបងថ្លៃស្រីលក់ខ្លួនឯងហើយដូរបានពីការុងពុះ2ម៉ែត្របងថ្លៃស្រីគឺជាប្រពន្ធដែលរដ្ឋាភិបាលផ្ដល់ឲ្យបងប្រុសរបស់ម្ចាស់ដើមធំជាងរាជវាំងការផ្ដល់ប្រពន្ធឲ្យមិនមែនជារឿងចម្លែកទេគោលបំណងគឺទី1ដើម្បីបង្កើនចំនួនប្រជាជនទី2គឺដើម្បីប្រមូលពន្ធឈ្មោះកាន់តែល្បីប្រពន្ធដែលត្រូវបានផ្ដល់ឲ្យគឺរាប់បញ្ចូលជាចំនួនគ្រូសាមានសមាជិកការបងពុនមនុស្សបន្ថែមមួយចំណែកគ្រាន់តែបងថ្លៃស្រីចូលមកដល់ផ្ទះភ្លាមបងប្រុសឥឡូវនេះគ្រូសាគ្មានមេគ្រូសាទេត្រូវរដ្ឋាភិបាលយកត្រឡប់ទៅដើម្បីបែងចែកទៅឲ្យគ្រូសាថ្មីស្ត្រីដែលត្រូវគេយកទៅបែងចែកម្ដងទៀតភាគច្រើននឹងត្រូវលក់ទៅកន្លែងរកស៊ីផ្លូវភេទរស់រងទុក្ខវេទនាឲ្យតែត្រូវគេចាប់ទៅវិញបងថ្លៃស្រីប្រកាសជាគ្មានជីវិតខ្ញុំសម្លឹងមើលស្ត្រីនៅចំពោះមុខដែលដើម្បីឲ្យខ្ញុំនាងត្រៀមខ្លួនលោតចូលរណ្ដៅភ្លើងដោយខ្លួនឯងខ្ញុំចិត្តចេះដោយកំហឹងអត់ឈ្មោះកំហឹងនេះមិនមែនសំដៅលើនាងទេខឹងនឹងរឿងដ៏ចង្រៃនេះឈួតមែនទែនទោះបងប្រុសស្លាប់ក៏ដោយតែនៅមានខ្ញុំបងថ្លៃស្រីខ្ញុំលែងល្ងងទៀតហើយទៅថ្ងៃមុខគ្រូសានេះខ្ញុំជាអ្នករ៉ាប់រ៉ាប់ណាខ្ញុំនៅមានដង្ហើមគឺគ្មានហេតុផលដែលត្រូវលក់បងថ្លៃដើម្បីបដូរយកថ្លៃស្រីស្រឡាំងកាំងប្អូនថ្លៃដែលចេះតែញឹមល្ងងហេតុអ្វីបានជាស្រាប់តែជាសញ្ញាចាប់ព្រៀមនៅនឹងកន្លែងស្រាប់តែមានសម្លេងគោះទ្វារយ៉ាងប្រញាប់ប្រញ័រនៅខាងក្រៅសម្លេងបរិះម្នាក់ហៅថាប្រពន្ធត្រកូលឆេងប្តីនាងស្លាប់ហើយមន្ត្រីមកចាប់នាងហើយខ្ញុំជ្រួញចិញ្ចើមប្រញាប់ញាត់ចានចូលក្នុងដៃបងថ្លៃវិញរួចទាញយកអាវរងាដរហែកតែមួយគត់នៅក្នុងផ្ទះពាក់វាមួយរំពេចបងថ្លៃស្រីនៅតែក្នុងផ្ទះទៅកុំខ្លាចមានខ្ញុំនៅទីនេះខ្ញុំក៏ទាញបាក់ទ្វារខ្យល់នឹងព្រើបក់ចូលមកភ្លាមខ្ញុំបោះជំហានចេញទៅក្រៅចូលបាំងនៅមាត់ទ្វារតែម្ដងការពារបងថ្លៃស្រីនៅពីក្រោយក្នុងយ៉ាងជិតក្នុងនាមជាអតិថិជនពិសេសកម្ពុជាក្លិនអាក្រក់ដែលខ្ញុំបញ្ចេញដោយចិត្តងារនៅពេលនេះធ្វើឲ្យអ្នកនៅក្រៅទ្វារថយក្រោយដោយមិនដឹងខ្លួនមន្ត្រីដែលដឹកនាំគេសម្លឹងមើលខ្ញុំនិងបងថ្លៃដោយក្រសែភ្នែកត្រជាក់តាមច្បាប់អ្នកបរបាញ់ដែលស្លាប់ក្នុងផ្ទះគ្មានបរិះជាមេគ្រូសាប្រពន្ធដែលរដ្ឋាភិបាលផ្ដល់ឲ្យត្រូវយកមកវិញដើម្បីបែងចែកជាថ្មីទៅជាមួយយើងឥឡូវនេះពេលលឺពាក្យរបស់មន្ត្រីតែមុខបងថ្លៃស្រីស្លេកស្លាំងភ្លាមដាំឡើយមានបំណងប្រើជីវិតរបស់ខ្លួនដើម្បីបដូរឲ្យប្អូនថ្លៃអាចរស់ឆ្លងកាត់ពេលនេះនាងកំពុងចាប់ជីឲ្យខ្ញុំយ៉ាងតឹងញ័រពេញខ្លួនចាំអីទៀតឆាប់មកអ្នកនាងតូចមន្ត្រីញឹមយ៉ាងអាក្រក់និយាយបណ្ដាក៏លូកដៃទៅទីបងថ្លៃស្រីខ្ញុំឈានមួយជំហានបាំងបងថ្លៃស្រីតែរបស់មន្ត្រីនោះក៏គាំងនៅកណ្ដាលអាកាសអ្នកណានិយាយថាគ្រូសាឆេងគ្មានមេគ្រូសាឌីងដងមន្ត្រីសម្លឹងមកខ្ញុំដោយទឹកមុខចម្លែកធ្លាប់តែថាកូនទី2នៃគ្រូសាឆេងគឺជាមនុស្សថ្ងៃនេះមើលទៅមិនដូចសោះអញ្ចឹងឯងគឺកូនទី2នៃគ្រូសាឆេងមែនទេចង់ទុកមនុស្សក៏បានការនៅរស់បងប្រុសឯងជំពាក់ពន្ធរដ្ឋាភិបាលមួយដំឡឹងប្រាក់ប្រសិនបើឯងអាចរ៉ាប់រងធ្វើជាមេគ្រូសាហើយទទួលយកបំណុលនេះមនុស្សជារបស់ឯងប្រាក់មួយដំឡឹងនេះសម្រាប់ខ្ញុំនៅពេលនេះវាគឺជាចំនួនដ៏ច្រើនសន្ធឹកសន្ធាប់តែខ្ញុំបានចាប់យកឯកសារពីដៃមន្ត្រីយល់ព្រមខ្ញុំទទួលយកបំណុលនេះប៉ុន្តែ